Amazon ប្រកាសបោះទុនវិនិយោគលុយ $9,000,000នៅក្នុងប្រទេសសិង្ហបុរីស្រាស្រទុនជួបជុំបានយូរក្រុមហ៊ុនបច្ចេកវិទ្យាលំដាប់កំពូលរបស់អាមេរិកគឺក្រុមហ៊ុន Amazon បាននិយាយកាលពីថ្ងៃទី7ខែឧសភាកន្លងទៅថាខ្លួននឹងបោះទុនវិនិយោគទឹកប្រាក់ចំនួន $9,000,000នៅសិង្ហបុរីសម្រាប់រយៈពេល4ឆ្នាំខាងមុខដើម្បីពង្រឹងសមត្ថភាពទៅលើប្រព័ន្ធរសាទុកទិន្នន័យ Cloud Computing ក្នុងប្រទេសមួយនេះនេះបើតាមការចុះផ្សាយពីសារព័ត៌មាន VNA ជុំវិញការប្រកាសរបស់ Amazon នេះត្រូវបានធ្វើឡើងបន្ទាប់ពីក្រុមហ៊ុនបច្ចេកវិទ្យាខ្នាតយក្ស Microsoft បានប្រកាសពីការវិនិយោគដែលមានតម្លៃរាប់ពាន់លានដុល្លារក្នុងវិស័យស្រដៀងគ្នាក្នុងប្រទេសតំបន់អាស៊ីអាគ្នេយ៍កាលពីសប្តាហ៍មុនផងដែរជាមួយគ្នាលោកស្រីព្រីសិឡាឆុងអ្នកគ្រប់គ្រងរបស់ Amazon Web Services ហៅកាត់ AWS ប្រចាំប្រទេសសិង្ហបុរីបាននិយាយថាក្រុមហ៊ុនរបស់ខ្លួននឹងបង្កើនការវិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធ Cloud ឲ្យបានទ្វេដងក្នុងប្រទេសសិង្ហបុរីចាប់ពីឆ្នាំ2024រហូតដល់ឆ្នាំ2028ដើម្បីគ្រប់គ្រងដល់តម្រូវការរបស់អតិថិជននិងជួយពង្រឹងសមត្ថភាពប្រទេសមួយនេះឲ្យក្លាយទៅជាទីកន្លែងឆ្នៃប្រឌិតក្នុងតំបន់ដ៏ទាក់ទាញបំផុតក្រុមហ៊ុន Amazon ក៏បានសង្កត់ធ្ងន់ទៀតផងដែរថាចំពោះផែនការវិនិយោគរបស់ខ្លួននេះនឹងអាចផ្ដល់ការងារបន្ថែមក្នុងចំនួនប្រមាណ 12,000 កន្លែងនៅក្នុងអាជីវកម្មរបស់សហបរិយក្នុងមួយឆ្នាំមួយឆ្នាំស្របពេលក្រុមហ៊ុនរបស់ខ្លួនក៏កំពុងចាប់ដៃគូជាមួយនឹងរដ្ឋាភិបាលសហបរិយដើម្បីជួយអាជីវកម្មក្នុងស្រុកដើម្បីទាញយកប្រព័ន្ធ AI មកប្រើប្រាស់ផងដែរស្រាស្រទុនជួបជុំបានយូរ